នៅរសៀលថ្ងៃទី13ខែធ្នូម៉ោងនៅទីក្រុងប៉ារីសសាធារណរដ្ឋបារាំងសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញជាអធិបតីដ៏ខ្ពង់ខ្ពស់ក្នុងពិធីបើកនៃកិច្ចប្រជុំជាមួយក្រុមប្រឹក្សាសហគ្រាសកម្ពុជាបារាំងដែលរៀបចំធ្វើឡើងនៅទីស្នាក់ការធំរបស់សហព័ន្ធសហគ្រាសបារាំងកិច្ចប្រជុំជាមួយក្រុមប្រឹក្សាសហគ្រាសកម្ពុជាបារាំងនេះមានការអញ្ជើញចូលរួមពីបណ្ដាក្រុមហ៊ុនប្រមាណ30មកពីវិស័យចម្រុះរួមមានហេដ្ឋារចនាសម្ព័ន្ធធនាគារក្រុមហ៊ុនទីប្រឹក្សាក្រុមហ៊ុនវិស្វកម្មនិងក្រុមហ៊ុនជំនាញខាងធារាសាស្ត្រនៅក្នុងសន្ទរកថារបស់លោក François Cobin ប្រធានក្រុមប្រឹក្សាសហគ្រាសបារាំងកម្ពុជាតំណាងពិសេសរដ្ឋមន្ត្រីការបរទេសបារាំងសម្រាប់ទំនាក់ទំនងសេដ្ឋកិច្ចជាមួយប្រទេសសមាជិកអាស៊ានបានគូសបញ្ជាក់ពីសភាពការជាក់ស្ដែងនៃទំនាក់ទំនងរវាងសហគ្រាសបារាំងជាមួយនឹងបណ្ដាប្រទេសអាស៊ានក្នុងនោះរួមទាំងព្រះរាជាណាចក្រកម្ពុជាដែលសហគ្រាសបារាំងមានការយកចិត្តទុកដាក់ខ្ពស់បំផុតជាមួយនឹងបទអន្តរាគមន៍នោះដែរឯកឧត្តមសុកចិន្តាសោភារដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាអគ្គលេខាធិការក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាបានធ្វើបទបង្ហាញដល់កិច្ចប្រជុំទាំងមូលអំពីច្បាប់វិនិយោគថ្មីដែលបានអនុម័តកាលពីថ្ងៃទី15ខែតុលាឆ្នាំ2021កន្លងទៅដែលជាលក្ខខណ្ឌអំណោយផលនៃច្បាប់វិនិយោគថ្មីរបស់ព្រះរាជាណាចក្រកម្ពុជាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញថ្លែងសន្ទរកថាគន្លឹះទៅកាន់កិច្ចប្រជុំជាមួយក្រុមប្រឹក្សាសហគ្រាសបារាំងក្នុងខ្លឹមសារទាំងស្រុងដូចតទៅដូចជាវិស័យធនាគារទលារអប់រំទូរគមនាគមន៍ឡាជាស្រីនៅកម្ពុជាមានធនាគារប្រើដែរដូចជាការបណ្ដាក់ទុនដោយវិនិយោគិនបារាំង 100% យើងសង្ឃឹមស្វាគមន៍ការវិនិយោគរបស់ក្រុមហ៊ុនហ្វាំងស៊ីរបស់បារាំងក្នុងការបណ្ដាក់ទុនលើការអភិវឌ្ឍនិងប្រើប្រាស់ការអាកាសយានដ្ឋានអន្តរជាតិ3នៅកម្ពុជាទី3កម្រិតប្រាក់ឈ្នួលអបអបរមានៅកម្ពុជាមានភាពប្រកួតប្រជែងហើយកម្លាំងពលកម្មវ័យក្មេងនៅកម្ពុជាក៏មានចំនួនច្រើនជាមួយគ្នានេះបើយោងតាមកម្មអង្គការទំនុកចិត្តធុរកិច្ចឆ្នាំ2021របស់សភាពាណិជ្ជកម្មអឺរ៉ុបនៅកម្ពុជាប្រាក់ឈ្នួលមានភាពប្រកួតប្រជែងនៅតែជាអន្តរភាពប្រៀបធៀបជាមួយរបស់កម្ពុជាហើយការស្វែងរកបុគ្គលិកជំនាញក៏មានការងារស្រួលជាងទីមួយកម្ពុជាស្ថិតនៅលើទីតាំងយុទ្ធសាស្ត្រក្នុងតំបន់ដែលតំបន់នេះបាននឹងកំពុងក្លាយជារោងចក្រវិនិយោគិនបារាំងអាចយកកម្ពុជាធ្វើជាមូលដ្ឋានផលិតសម្រាប់បម្រើឲ្យទីផ្សារទាំងមូលដូចជាទីផ្សារអាស៊ានទីផ្សារបណ្ដាប្រទេសសមាជិកអាស៊ាននិងទីផ្សារសំខាន់ៗដល់ទីទៀតក្នុងពិភពលោកជាក់ស្ដែងកម្ពុជាទទួលបានការអនុញ្ញាតបានការអនុគ្រោះពីកម្មទីដៃគូធំៗរួមទាំងសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបហើយកម្ពុជាក៏ជាសមាជិកអង្គការពាណិជ្ជកម្មអន្តរជាតិផងដែរអង្គការពាណិជ្ជកម្មពិភពលោកផងដែរបន្ថែមលើនេះកម្ពុជាក៏ជាហត្ថលេខាក្រុមព្រំព្រៀងពាណិជ្ជកម្មសេរីទ្វេភាគី
នៅប្រុសភីគីមួយចំនួនដូចជាកិច្ចព្រមព្រៀងសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយ50និងកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីកម្ពុជាចិនដែលចូលជាធរមាននៅថ្ងៃទី1ខែមករាឆ្នាំ2022នឹងកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីកម្ពុជាកូរ៉េដែលចូលជាធរមាននៅថ្ងៃទី1ខែធ្នូឆ្នាំ2022ក្នុងនោះអាសប់ជាកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីដ៏ធំបំផុតលើសកលលោកដែលមានវិសាលភាពគ្រប់ដំណប់លើប្រជាជនជាង2000លាននាក់ជាមួយនឹងផលិតផលសរុបចំនួន 26.2 ត្រីលានដុល្លារស្មើនឹង 30% នៃសេដ្ឋកិច្ចរបស់លោកទី5រាជរដ្ឋាភិបាលកម្ពុជាបានបន្តដាក់ចេញនូវអនុវត្តប្រក្រតីខណ្ឌគោលនយោបាយយុទ្ធសាស្ត្រនិងផែនទីបង្ហាញផ្លូវព្រមទាំងយន្តការនានាសម្រាប់បង្កើតភាពទាក់ទាញនិងភាពប្រកួតប្រជែងរបស់កម្ពុជាព្រមទាំងដល់កិច្ចសម្រួលដល់កិច្ចសម្រួលពាណិជ្ជវិនិយោគនិងការដោះស្រាយប្រឈមរបស់វិនិយោគជាក់ស្ដែងកម្ពុជាបានដាក់ចេញនូវច្បាប់វិនិយោគរៃពីវិនិយោគដែលមានលក្ខណៈឆ្លើយតបទៅនឹងនៃការសកលតាមរយៈការផ្តល់ការលើកទឹកចិត្តលើវិស័យអតិភិបមួយចំនួនដែលកំពុងត្រូវបានយកចិត្តដាក់យ៉ាងខ្លាំងដូចជាការវិនិយោគការវិនិយោគក្នុងការការពារបរិស្ថានវិស័យធម្មពលបៃតងឧស្សាហកម្មឌីជីថលសុខាភិបាលវិស័យកសិកម្មនិងកសិកម្មឧស្សាហកម្មផលិតគ្រឿងបង្គុំនិងដំណាំយឺតយន្តជាដើមក្រៅពីការលើកទឹកចិត្តក្នុងវិស័យអតិភិបទំនៀមចែកក្នុងស្រុករាជរដ្ឋាភិបាលកម្ពុជាក៏អាចពិចារណាផ្តល់ការលើកទឹកចិត្តពិសេសលើវិស័យឧស្សាហកម្មផលិតដែលមានចរិតជាមេដៃស្រូបទាញឧស្សាហកម្មគាំទ្រដទៃទៀតបន្ថែមពីនេះរាជរដ្ឋាភិបាលចាត់ទុកវិស័យឯកជនជាដៃគូនិងបានបង្កើតយន្តការពិគ្រោះជាមួយវិស័យឯកជនរវាងវិស័យឯកជននិងរដ្ឋាភិបាលតាំងពីឆ្នាំ1999តាមរយៈវេទិការាជរដ្ឋាភិបាលផ្នែកឯកជនដែលជាយន្តការខ្ពស់បំផុតដឹកនាំដោយខ្ញុំតសម្រាប់ឆ្លើយតបនិងដោះស្រាយក្តីកង្វល់នឹងបញ្ហាប្រឈមដែលធុរជនមានវិនិយោគិនជួបប្រទះក្នុងប្រតិបត្តិការរបស់ខ្លួននៅកម្ពុជាទី6គុណភាពនៃការរស់នៅមានលក្ខណៈល្អប្រសើរវិនិយោគិនបរទេសនឹងទទួលបាននូវបទពិសោធន៍នៃការរស់នៅដែលមានលក្ខណៈងាយស្រួលចំណាយថ្លៃជីវភាពទាបនិងអាចត្រូវការជាមួយនឹងសេវាកម្មសម្បូរបែបទៅតាមតម្រូវការរួមមានទេសចរវត្តរំខំទៀតពូជនីថាមន្ទីរពេទ្យនិងសាលារៀនស្របតាមស្តង់ដារអន្តរជាតិសាទំនើបតាមបាននិងកំពុងរីកចុះដាលដោយសិទ្ធិផងដែរលោករុស្សីខ្ញុំបានថាតំបន់អាស៊ីមានក្រុមហ៊ុនបារាំងមួយចំនួនមានទីតាំងនៅប្រទេសចិនឬប្រទេសថៃនិងនៅប្រទេសមួយចំនួនទៀតប៉ុន្តែការវិនិយោគរបស់បារាំងនៅកម្ពុជាមានចំនួនតិចតួចនៅឡើយដែលអាចបណ្ដាលមកពីវិនិយោគិនបារាំងមួយចំនួនពុំទាន់ទទួលបានព័ត៌មានគ្រប់ជ្រុងជ្រោយពីសក្តានុពលកាលានុវត្តភាពនិងភាពអំណោយផលក្នុងការវិនិយោគនៅកម្ពុជាក្នុងន័យនេះខ្ញុំសង្កេតថាសន្ទរកថារបស់ខ្ញុំនិងបទបង្ហាញរបស់អេដុកតាមដំសុខចន្ទាសុភីពីថ្ងៃនេះនឹងផ្ដល់ជាមូលដ្ឋានគ្រឹះ
ក្នុងការសម្រេចចិត្តរបស់ធរជននិងវិយុទ្ធគិនបរាំងមកវិយុទ្ធនៅកម្ពុជាប្រកបដោយប្រមុខជាតិខ្ពស់ផ្នែកលើសក្តានុពលភាពអំណាចផលដោយបានរៀបរាប់ពីនេះខ្ញុំសូមអំពាវនាវអញ្ជើញក្រុមហ៊ុនបរាំងក្រុមហ៊ុនបរាំងអញ្ជើញមកធ្វើការសិក្សាស្វែងយល់និងទុនវិនិយោគនៅកម្ពុជាតាមបីទាញយកផលប្រយោជន៍ជាអតិបរមាពីកិច្ចការផលមកការធ្វើពិធីនិងប្រហុសពិធីនេះជាពិសេសក្នុងវិស័យកែច្នៃចំណីអាហារវិស័យវិទ្យាសាស្ត្រនិងឱសថវិស័យកម្មសាធនសានិងវិស័យយានយន្តជាដើមនិយាយដល់វិស័យយានយន្តនេះខ្ញុំសូមជម្រាបផងដែរថាកន្លងទៅនេះកម្ពុជាទទួលបានការស្វាគមន៍តម្លើងយានយន្តមួយចំនួនដូចហើយដូចជារថយន្តម៉ាស Toyota Ford Isuzu Hyundai និង Comfy ជាដើមដូច្នេះខ្ញុំសង្ឃឹមថាក្រុមហ៊ុនយានយន្តបរិញ្ញនឹងពិចារណាកម្ពុជាជាគោលដៅវិនិយោគសក្តានុពលសម្រាប់បង្កើតរោងចក្រផលិតគ្រឿងបង្គុំនិងគុំឡើងយានយន្តដូចជារថយន្តម៉ាកពើសូរបស់ប្រាំងតែប្រជាជនកម្ពុជាធ្លាប់ស្គាល់ម៉ាកនេះតាំងពីទសវត្ស50នឹងកំពុងទទួលបានការគាំទ្ររហូតមកដល់បច្ចុប្បន្នលោកលោកស្រីក្នុងឱកាសនេះតាមនាមរដ្ឋាភិបាលកម្ពុជាខ្ញុំសូមស្វាគមន៍ចំពោះរាល់ការសម្រេចចិត្តដ៏ឆ្លាតវៃរបស់ក្រុមហ៊ុនវិនិយោគបរទេសទាំងអស់ជាពិសេសវិទ្យុគិតបារាំងដែលបានជួយទទួលមានបំណងជួយរកកម្មវិធីជាគោលដៅវិនិយោគដ៏មានសក្តានុពលក្នុងការចាប់ផ្ដើមឬពង្រីកអាជីវកម្មរបស់ខ្លួនជាថ្មីម្ដងទៀតក្នុងនាមរាជរដ្ឋាភិបាលខ្ញុំសូមធានាជូនដល់វិនិយោគគុណគ្រប់រូបនៅបរិស្ថានវិនិយោគប្រកបដោយភាពអំណោយផលជាពិសេសទស្សនវិជ្ជាសន្តិភាពនិងស្ថិរភាពយូរអង្វែងក៏ដូចជាស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចនិងក្របខ័ណ្ឌច្បាប់ដែលប្រកបដោយប្រសិទ្ធភាពតម្លាភាពនិងភាពអាចតាមប្រមាណបានខ្ញុំគិតថាខ្ញុំបានអាននៅសន្ទរកថាដែលបានព្រៀងទុកពីពីហើយហើយមានថ្ងៃនេះបន្ទាប់ពីជំនួបនៅទីខ្ញុំក៏នឹងជួបក្រុមហ៊ុនបានស៊ីដើម្បីបន្តការពិភាក្សាគ្នាពីការអភិវឌ្ឍបន្ថែមទៀតទៅលើបញ្ហាហេដ្ឋារចនាសម្ព័ន្ធទាក់ទងជាមួយនឹងផ្លូវអាកាសផងដែរហើយសង្ឃឹមថានឹងមានក្រុមហ៊ុនបរិញ្ញាបត្រទីទៀតយកចិត្តទុកដាក់ចំពោះកម្ពុជាហើយខ្ញុំក៏គួរតែជួបដំណឹងថាមុនពេលដែលខ្ញុំមកនេះខ្ញុំមានការផ្ចះវាខ្លាំងណាស់ដោយសារយើងមានសំណងប្រវត្តិសាស្ត្រមួយដែលរហូតមកដល់ពេលនេះមានអាយុ97ឆ្នាំប៉ុន្តែត្រូវមិននឹកស្មានថាបទដំណឹងនេះត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ1925ប៉ុន្តែត្រូវបានខ្មែរក្រហមរំលោភចោលហើយបានរស់ជ្រើសរើសឃើញឡើងវិញនៅសល់បំណែកខ្លះហើយយើងនឹងកសាងវិញត្រឡប់មកវិញវាជានិមិត្តរូបឲ្យសាមគ្គីភាពសារវាងបារាំងនិងកម្ពុជាតាំងពីសង្គ្រាមលោកលើកទី1ឯណោះដូច្នេះខ្ញុំគិតថានោះក៏អាចជាការជាចំណែកមួយនៃការផ្សារភ្ជាប់ទំនាក់ទំនងរបស់យើងតាមមានយូរលំហើយសូមអរគុណចំពោះការយកចិត្តទុកដាក់
វត្តអរលោកសំរកMerci beaucoup, Monsieur le Premier ministre, pour votre discours très, très clair et très convaincant. Je vous propose qu'on passe la parole à Monsieur Sacha. បន្ទាប់មកនៅថ្ងៃដដែលនោះដែរសម្ដេចតេជោនាយករដ្ឋមន្ត្រីបានអញ្ជើញជួបពិភាក្សាការងារជាមួយលោក Nicolas Nordbiet ប្រធានក្រុមប្រឹក្សាផ្នែកប្រលានយន្តហោះ Vinci របស់សាធារណរដ្ឋបារាំងដែលជាសម្បត្តិនិកនៃប្រលានយន្តហោះអន្តរជាតិទាំង3នៅរាជធានីភ្នំពេញខេត្តសៀមរាបខេត្តព្រះសីហនុរបស់ព្រះរាជាណាចក្រកម្ពុជាអាយដាមសុកចិនដាសោភារដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាអគ្គលេខាធិការក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាបានឲ្យក្រមអ្នកសារព័ត៌មានដឹងថាក្រមបានគោរពរាយការណ៍ជូនសម្ដេចតេជោនាយករដ្ឋមន្ត្រីចំពោះផែនការរបស់ក្រុមហ៊ុនពាក់ព័ន្ធទៅលើសកម្មភាពនានារបស់ប្រលានយន្តហោះទាំង3នៅកម្ពុជាពាក់ព័ន្ធនឹងប្រលានយន្តហោះខេត្តព្រះសីហនុលោក Nicolas Nordbiet បានមានប្រសាសន៍ជំរាបជូនសម្ដេចតេជោថាក្រុមហ៊ុនមានគម្រោងបើកការដ្ឋានពង្រីកបន្ថែមទៀតក្នុងនោះលោកប្រធានសូមគោរពអញ្ជើញសម្ដេចតេជោបើកការដ្ឋានពង្រីកប្រលានយន្តហោះថ្មីនោះសម្ដេចតេជោនាយករដ្ឋមន្ត្រីបានឯកភាពថាសម្ដេចនឹងអញ្ជើញចូលរួមក្នុងពិធីបើកការដ្ឋានពង្រីកប្រលានយន្តហោះថ្មីនោះដោយកំណត់កាលបរិច្ឆេទពេលវេលានៅពេលក្រោយនៅក្នុងជំនួបពិភាក្សាគ្នានោះដែរសម្ដេចតេជោនាយករដ្ឋមន្ត្រីនិងលោក Nicolas បានធ្វើការពិភាក្សាគ្នាយ៉ាងយកចិត្តទុកដាក់លើប្រលានយន្តហោះខេត្តសៀមរាបនិងប្រលានយន្តហោះរាជធានីភ្នំពេញនៅពេលដែលប្រលានយន្តហោះថ្មីនៅជីក្រែងខេត្តសៀមរាបនិងប្រលានយន្តហោះថ្មីនៅកណ្ដាលស្ទឹងខេត្តកណ្ដាលកំពុងដំណើរការសាងសង់ដោយធ្វើការពិភាក្សាជាមួយក្រុមហ៊ុនថ្មីអំពីកិច្ចសហការទៅថ្ងៃអនាគតនៅពេលដែលប្រលានយន្តហោះថ្មីធ្វើហើយអាចដំណើរការបានសម្ដេចតេជោបានផ្ដល់អនុសាសន៍ដល់ថ្នាក់ដឹកនាំក្រុមហ៊ុនទាំងពីរខិតខំរកជំរឿះណាមួយដើម្បីទទួលបានភាពឈ្នះឈ្នះទាំងអស់គ្នាពលគឺស្នើឲ្យក្រុមហ៊ុនមានការគិតគូរដល់មន្ត្រីបុគ្គលិកដែលបំពេញការងារបច្ចុប្បន្នទាំងនៅរាជធានីភ្នំពេញនិងនៅខេត្តសៀមរាបដោយសារតែការផ្ទេរពីប្រលានយន្តហោះភ្នំពេញទៅកណ្ដាលស្ទឹងនិងពីប្រលានយន្តហោះសៀមរាបទៅជីក្រែងឲ្យមានការគិតគូរខ្ពស់ដល់មន្ត្រីបុគ្គលិកទាំងអស់នោះ។